អាសន្នធំហើយវៀតណាមកម្ពុជាទឹកទន្លេក្រហមកានឡើងពេញព្រៀភាចូលផ្លូវតម្រូវឲ្យជំលៀសប្រជាជនចេញពីតំបន់មួយចំនួននៃទីក្រុងហាណូយបងប្អូនជាទីគោរពរាប់អានទឹកទន្លេក្រហមដែលនៅក្នុងពេលថ្មីថ្មីនេះកំពុងតែចាប់ផ្ដើមឡើងហៀចូលផ្លូវហើយនឹងស្របពេលដែលការហៀទឹកចូលនៅក្នុងទន្លេនិងសមុទ្រហូរមិនទាន់នោះទេក្រោយពេលដែលព្យុះនេះបានវាយបោកបក់ធ្វើឲ្យប្រទេសវៀតណាមគឺមានអាសន្នធំប្រជាជនភាគច្រើនគឺទឹកភ្នែកជូតក្បាលជង្គង់ដោយសារតែនៅចំការឧស្សាហកម្មនិងកសិកម្មនិងក៏ដូចជាអ្វីផ្សេងៗទៀតក៏ចាប់ផ្ដើមផ្អាកដំណើរការដោយសារតែចំនួនទឹកភ្លៀងដ៏ធ្ងន់ធ្ងរក្រោយពេលដែលយ៉ាកជីត្រឡប់ទៅវិញយ៉ាងណាមិញការវាយបោកបក់ដោយយ៉ាកជីនៅប្រទេសវៀតណាមរហូតមកទល់នឹងពេលបច្ចុប្បន្ននេះវាបានបង្កខ្លាចទៅជារឿងមួយដែលធ្វើឲ្យពិភពលោកមានការព្រួយបារម្ភឥឡូវនេះព្យុះនេះកំពុងតែបន្តដំណើរទៅឡាវបន្ទាប់ពីចេញពីឡាវហើយព្យុះនេះក៏នឹងវាយបោកបក់នៅក្នុងប្រទេសថៃថែមទៀតសំណាងហើយកម្ពុជាបរវាសជាឆ្ងាយទីក្រុងហាណូយកំពុងតែជួបគ្រោះថ្នាក់នៃចំនួនដ៏ធ្ងន់ធ្ងរបំផុតមិនធ្លាប់មានពីមុនមកនោះទេនៅក្នុងប្រវត្តិសាស្ត្រជាង20ឆ្នាំមកនេះដោយសារតែទឹកទន្លេក្រហមបានហក់ឡើងយ៉ាងលឿនពេញព្រៀមនិងហក់ចាប់ផ្ដើមហៀចូលផ្លូវបណ្ដាបណ្ដាតម្រូវឲ្យជំលៀសប្រជាជនវៀតណាមចេញពីតំបន់មួយចំនួននៃទីក្រុងហាណូយនិងត្រូវជំលៀសចេញជាបន្ទាន់ដែលធ្វើឲ្យមនុស្សរាប់ពាន់នាក់គឺត្រូវបានជាប់កាំងដោយពឹងផ្អែកទៅលើជំនួយសង្គ្រោះបន្ទាន់ពីរដ្ឋាភិបាលនេះបើយោងទៅតាមការបញ្ជាក់និងចុះផ្សាយដោយសារព័ត៌មានវៀតណាម VN Express នៅក្នុងមជ្ឈមណ្ឌលគ្រប់គ្រងគ្រោះធម្មជាតិនិងអូតូនិយមរបស់វៀតណាមបានរាយការណ៍ថាកម្ពស់ទឹកទន្លេក្រហមនៅទីក្រុងហាណូយបានកើនមានឡើងរហូតទៅដល់គឺ 10.86 ម៉ែត្រនៅព្រឹកថ្ងៃពុធនេះនិងឡើងដល់ 11.10 ម៉ែត្រនឹងនៅពេលថ្ងៃត្រង់កម្រិតនេះបានឈានទៅដល់នៃការកម្រិតបែកកំណត់ត្រាចានឹងក៏អាចនិយាយថាជាកំណត់ត្រាដែលចាប់ផ្ដើមប្រកាសអាសន្នបណ្ដាបណ្ដាដែល11ម៉ែត្រតែប៉ុណ្ណោះនៅក្នុងឆ្នាំ2004កម្ពស់ទឹកទន្លេក្រហមបានកើនមានឡើងដល់ 10.5 ម៉ែត្រនឹងកាលពីយប់ថ្ងៃអង្គារហើយទឹកទន្លេក្រហមដែលឡើងបែបនេះគឺអាញាធរទីក្រុងហាណូយបានចេញសារព្រមានភ្លាមៗផងដែរថាអ្នកស្រុកជីច្រើនបានប្រើប្រាស់ធុងទឹកធ្វើជាក្បូនបណ្ដោះអាសន្នដើម្បីដឹកជញ្ជូនរបស់របរចេញពីផ្ទះនិងអាគាររបស់ពួកគេចំពោះមន្ត្រីចូលនិវត្តន៍ម្នាក់ដែលធ្លាប់ឆ្លងកាត់រឿងនេះកាលពីទឹកមួយបានកើតមានឡើងឆ្នាំ1996នោះគឺគាត់នឹងបានឃើញថាទឹកចំនួនដូចនេះគឺអាក្រក់ណាស់ហើយកើតឡើងខ្លាំងជាងមុនទៅទៀតលោកបានបន្តថាទឹកចំនួនដែលជន់លិចនឹងហក់ឡើងយ៉ាងលឿនបែបនេះកើតឡើងអរិយនៅក្នុងរយៈពេល30សង់ទីម៉ែត្រនៅក្នុងរយៈពេលត្រឹមតែកន្លះម៉ោងតែប៉ុណ្ណោះតែសំណែងល្អទឹកចំនួនគឺបានកើនមានឡើងនៅពេលថ្ងៃដូច្នេះមនុស្សអាចជំលះចាញ់តាន់ពេលវេលាបានពាក់ព័ន្ធជាមួយនឹងមជ្ឈមណ្ឌលគ្រប់គ្រងធនធានទឹកនិងអូតូនិយមបានជាកថាផ្អែកទៅតាមផ្កាយរណបនិងរូបភាពទិន្នន័យរ៉ាដាអាកាសធាតុនិងក៏ដូចជាបង្ហាញថាបន្ទាប់ពីព្យុះទីហ្វុងយ៉ាជីគឺបានវាយប្រហារបណ្ដាលឲ្យភ្លៀងធ្លាក់យ៉ាងខ្លាំងរួចមកនៅពេលនេះគឺមានពលកពកវល់កំពុងឆ្ពោះទៅកាន់ទីក្រុងហាណូយហើយ
ពពកដែលមានខ្យល់ខ្លាំងនិងមានទឹកភ្លៀងដែលស្ថិតនៅក្នុងខេត្តអៃប៊ីននិងខេត្តហុងយ៉ាន់គឺត្រូវបានគេរំពឹងថាវាអាចនឹងបន្តឆ្ពោះទៅរកទីក្រុងហាណូយនៅក្នុងរយៈពេល3ម៉ោងខាងមុខនេះពពកទាំងនេះនឹងនាំមកនៅជាមួយនឹងទឹកភ្លៀងផ្គររន្ទះខ្យល់កន្ត្រាហើយមកនៅក្នុងទីក្រុងហាណូយដែលអាចអមជាមួយនឹងព្យុះកំបុតត្បូងផ្លេកស្ទូនិងថែមទាំងបក់ខ្លាំងៗថែមទៀតផងសូមជម្រាបថាព្យុះទីហ្វុងដែលមានឈ្មោះថាយ៉ាងជីគឺបានវាយបោកបក់ចូលទឹកដីនៃប្រទេសវៀតណាមកាលពីថ្ងៃទី3ខែកញ្ញាគឺរយៈពេល2ថ្ងៃក្រោយមកព្យុះនេះក៏បានវាយបោកបក់ពេញទំហឹងឬហៅថាពេញកម្លាំងខ្លាចទៅជាព្យុះទីហ្វុងដ៏ខ្លាំងក្លាជាមួយនឹងកម្លាំងខ្យល់ដែលបក់បោករហូតទៅដល់201ម៉ែត្រនៅក្នុង1ម៉ោងហើយវាបានធ្វើឲ្យមានការបាក់ឆ្នេរសមុទ្រនិងក៏ដូចជានៅភាគខាងជើងកាលពីថ្ងៃសៅរ៍សប្តាហ៍មុននិងដោយកម្លាំងខ្យល់នេះកើនឡើងរហូតទៅដល់149គីឡូម៉ែត្រនៅក្នុង1ម៉ោងយ៉ាជីវាគឺជាព្យុះដ៏ខ្លាំងបំផុតនៅអាស៊ីអាគ្នេយ៍សម្រាប់ឆ្នាំនេះហើយវាបានវាយប្រហារទៅកាន់ប្រទេសវៀតណាមខ្លាំងបំផុតដែលមិនធ្លាប់មានពីមុនមកនៅក្នុងរយៈពេល73ទសវត្សរ៍មកនេះការវាយបោកបក់នៅក្នុងប្រទេសវៀតណាមដែលធ្វើឲ្យប្រទេសវៀតណាមកំពុងតែប្រឈមនឹងគ្រោះថ្នាក់ជាបន្តបន្ទាប់ដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like